Welcome back to channel រៀនហាប់បាទសួស្តីពុកម៉ែបងប្អូនអ្នកបាទសូមស្វាគមន៍មកកាន់ channel រៀនហាប់បាទហើយសម្រាប់បងប្អូនអ្នកទើបតែទស្សនាវីដេអូរបស់លោកគ្រូថ្មីណាបាទកុំភ្លេចចុច Subscribe ចុច Like ហើយជាពិសេសបងប្អូនអ្នកកុំភ្លេចចូលទៅចុច Subscribe នៅក្នុង YouTube channel បាទគឺលោកគ្រូបង្ហោះជារៀងរាល់ថ្ងៃតែម្ដងអូខេហើយមុននឹងចូលទៅដល់មេរៀនរបស់យើងអញ្ចឹងលោកគ្រូសូមណែនាំបងប្អូនអ្នកសម្រាប់បងប្អូនអ្នកទើបតែរៀនភាសាអង់គ្លេសថ្មីចង់បងប្អូនអ្នកអាចចុះឈ្មោះជាសភៅបាទបើសិនជាបងប្អូនអ្នកចង់រៀនជាមួយខ្ញុំបាទផ្ទាល់ក៏រៀនបានដែរទាក់ទងនឹងផ្នែកសន្ទនាអង់គ្លេសអូខេហើយនេះគឺសភៅអង់គ្លេសនេះគឺល្អមែនតើសម្រាប់សិស្សគ្រប់កម្រិតបាទមានទាំងពាក្យមានទាំងឃ្លាមានសន្ទនាប្រើប្រាស់ប្រចាំថ្ងៃតែម្ដងបងប្អូនអ្នកចង់ចេះភាសាអង់គ្លេសគឺជាសភៅនេះយកទៅរៀនខ្លួនឯងបន្ថែមទៀតគឺកាន់តែពូកែប្រសើរបំផុតអូខេតើឥឡូវយើងចូលទៅដល់មេរៀនរបស់យើងបាទអញ្ចឹងអានេះគឺយើងអានថាបាទ he's cooking បាទ he's cooking បានន័យថាគាត់កំពុងចម្អិនមែនទេគាត់កំពុងចម្អិនអញ្ចឹង present continuous tense បាទអូខេបន្តទៀតតែមក two he's driving he is driving បាទបានន័យថាគាត់កំពុងបើកបរបាទគាត់កំពុងបើកបរបាទអូខេ number 3 he is having a shower he is having a shower បានន័យថាគាត់កំពុងតែងូតទឹកបាទជាមួយនឹងទឹកផ្កាឈូកណាបាទ having a shower បាទគឺមានផ្កាឈូក3ហើយផ្កាឈូកដែលវាមានរន្ធតូចហ្នឹងគឺងូតទឹកហ្នឹងឯងបាទអូខេបន្តទៀត he is writing she is writing បាទ she is writing គឺយើងបើថានាងកំពុងសរសេរបាទអញ្ចឹងនាងកំពុងសរសេរបាទអូខេបន្តទៀត she is skiing she is skiing បាទ she is skiing យើងបើថានាងកំពុងជិះ ski បាទនាងកំពុងជិះ ski បាទឬក៏យើងនិយាយកាត់ថា she skiing បាទ she skiing គឺន័យថានាងកំពុងជិះ ski ដូចគ្នាបាទអូខេហើយវីដេអូនេះគឺចប់តែប៉ុណ្ណេះបាទបើសិនជាបងប្អូនអរគ្នាពេញចិត្តវីដេអូចែករំលែកល្អៗបែបនេះអញ្ចឹងបងប្អូនអរគ្នាកុំភ្លេចជួយចុច Subscribe ចុច Like ចុច Share ឲ្យបេះដូងបាទឬក៏បងប្អូនអរគ្នាមានសំណួរអីអាចសួរបាននៅក្នុង comment ហ្នឹងបាទនៅពេលដែលលោកគ្រូទំនេរគឺលោកគ្រូនឹងឆ្លើយតបអញ្ចឹងបងប្អូនបាទ